Chưa được tôi đọc kia cho hai thằng em nhìn thấy chú bạch áo
ប្រកបដោយការទទួលបានពលរដ្ឋ
បាទសូមអរគុណលោកគ្រូរបស់ទីមានបានកាត់ការយល់ព្រមទទួលប្រជុំដោយអលោកអាចារ្យបាទសូមអរគុណលោកគ្រូរបស់ទីមានបានកាត់ការយល់ព្រមទទួលប្រជុំដោយអលោកអាចារ្យបាទសូមអរគុណលោកគ្រូរបស់ទីមានបានកាត់ការយល់ព្រមទទួលប្រជុំដោយអលោកអាចារ្យបាទសូមអរគុណលោកគ្រូរបស់ទីមានបានកាត់ការយល់ព្រមទទួលប្រជុំដោយអលោកអាចារ្យបាទសូមអរគុណលោកគ្រូរបស់ទីមានបានកាត់ការយល់ព្រមទទួលប្រជុំដោយអលោកអាចារ្យបាទសូមអរគុណលោកគ្រូរបស់ទីមានបានកាត់ការយល
Thank you.